But the murder banks by mung or of subrobang, no knong the bond at Piret Bang Pra, Kumpium Chalk Stroke Chulgery, Nip Night Chulapal, Munhin Bang Cram. Slack Grand View, Chichet Lip Cassat, but he died about look near. The bond at Piret Bang Pra, I tat no knong, Pumk Bag and Long, Kumpium Chalk Stroke Chulgery, Kite Kampung Chang, that mean but the money sat rob banks by mung, but chit bread, chichank and line. Thank Pira Dai, the clang, or hot Madapiniku, mean so tie some rah and mean. Banks by mung but jet bread, I mean lob blue young tom moy jum noon pong die. I know much high pity tang prajamka, sakum ne sat about lok sutun. I look noon the tea, ne rong night, jolapol, ne sat be a cow, nung lok sutun, protein sakum, ne sat bark and long, bandung runi died a day. Kang luni, those of tie, rob banks by mung or rob supper bang, no pipping bang, nung tam die, bangs of tie, rob banks by mung but jet bread, nung but jet die bang die, mean lob blue young tom. ផងដែរនៅចំណុចពើរពះហើយបន្ទាប់ពីបាយរឿងបាត់ល្មើសនេសាទនេះឃើញមានសមត្ថកិច្ចសង្កាត់នេសាទពីមឆ្កោក២ដឹកនាំដោយលោកនួនរទ្ធីនីរងផ្នែកលោកសាក់សំអាតនីសង្កាត់នេសាទពីមឆ្កោចុះមកបង្ក្រាបតែសកម្មភាពនៃការបង្ក្រាបមិនបានបង្ក្រាបអស់ 100%ចោលឡើយរួចពួកគាត់ក៏បានវល់ត្រឡប់ទៅកន្លែងវិញអស់ចំណែកលោកងឹលហ៊ុនប្រធានមន្ត្រីកសិកម្មខេត្តកំពង់ឆ្នាំងបានថ្លែងថាខ្ញុំដល់ឃើញរូបភាពបាត់ល្មើសក្នុងតំបន់អភិរក្សបែបនេះខ្ញុំមិនយល់ថាមន្ត្រីនៅមូលដ្ឋានគេកំពុងធ្វើអ្វីទេប្រភពពីមន្ត្រីបានបង្ហើបឲ្យដឹងថាក្រៅពីបាត់ល្មើសដាក់របាំងស្បៃមុងបិទជិតព្រៃក៏មានបាត់ល្មើសឆក់ត្រីប្រមាណជាង10គ្រឿងផងដែរតែសុទ្ធតែមានអ្នកយាមនៅចាំ
ជាជាមិនខានតកតងករណីខាងលើនេះពជាប្រវត្តសំណូមពរដល់អភិបាលខេត្តកំពង់ឆ្នាំងនិងលោកប្រធានមន្ទីរកសិកម្មពិនិត្យមើលឡើងវិញអំពីភាពទទួលខុសត្រូវរបស់លោកនួនរទ្ធីនៃរងផ្នែកជលផលនេសាទពីមឆ្កោកនិងលោកសុធុនប្រធានសហគមន៍នេសាទកបាលកន្លងតែបណ្ដាយបណ្ដោយឲ្យមានបົດល្មើសនេសាទយ៉ាងអនាធិបតេយ្យបែបនេះ The grammar school I like it very much. This school has a good foundation with phonics, with the very beginning of reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្
438 439 សូមអរគុណThank you.